ហ្នឹងហើយពុកម៉ែបងប្អូនហ្នឹងហើយដេកអត់ដឹងខ្លួនចុះមកស្រាប់តែព្រិលពេញតែដីបាទនេះនៅតាមឡាននេះឡើងកកឆ្ញាញ់អស់ហើយបាទហើយតែជាក់បាទនិយាយដល់ចេញផ្សែងបាទតិចខ្លាំងពេកបាទឥឡូវនេះរត់មកចូលម៉ាត់មករត់ទិញអីក្តៅក្តៅបាទកម្ដៅពោះបាទកុំឲ្យតិចខ្លាំងពេកបាទបាទនិយាយបែកផ្សែងបាទឥឡូវនេះរត់មករនេះកាហ្វេបាទកម្ដៅពោះបន្តិច បាទកុំឲ្យវាត្រជាក់ពេកបាទឈរតែចាំឡានគេវាយូរពេកហ្នឹងបាទក៏រត់ទៅរត់ទិញកាហ្វេមកបាទត្រជាក់ណាស់បាទព្រិលនេះដេកមិនដឹងខ្លួនណាបាទញាក់ឡើងមកនេះកកពេញទៅមុខផ្ទះពេញតឡានតែទាំងអស់ហ្នឹងបាទហើយឈរចាំឡានគេនេះត្រជាក់ផងអីផងនេះបាទតែចង់ញ័រផ្លោកអស់ហើយបាទឃ្លុំប៉ុណ្ណឹងឯងនៅតែត្រជាក់បាទឡើងរួញនៅសល់តែប្រប៉ិនកូនដៃបាទ ហ្នឹងហើយមានតែប៉ុណ្្នឹងឯងវីដេអូបាទ។